ប្អូនបរមម្នាក់នៅកាតាមកដូចនេម៉ាខ្លាំងរហូតแฟนៗច្រឡំនាំគ្នាចោមរោមសុំថតរូបព្រីតបរមម្នាក់មានមុខមាត់ដូចទៅនឹងកីឡាករនេម៉ាខ្លាំងបានបង្ហាញខ្លួននៅឯពហុកីឡដ្ឋាននិងតាមដងផ្លូវនីយប្រទេសកាតាបានធ្វើឲ្យអ្នកគាំទ្រជាច្រើននិងសូម្បីតែអ្នកសារព័ត៌មានមួយចំនួនយកច្រឡំនាំគ្នាទៅចោមរោមសុំថតរូបព្រងព្រីតបរមម្នាក់ពាក់វ៉ែនតាខ្មៅនិងពាក់មួកពណ៌សដែលមានមុខមាត់ដូចទៅនឹងកីឡាករប្រចាំជម្រើសជាតិប្រេស៊ីលណេម៉ាត្រូវបានប្រទះឃើញនៅឯពហុកីឡដ្ឋាន974នៃក្រុងតូហាកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2022កន្លងទៅអំឡុងពេលការប្រកួតរវាងក្រុមជម្រើសជាតិប្រេស៊ីលនិងក្រុមជម្រើសជាតិស្វីសអំឡុងពេលនោះដែរមហាជនអ្នកគាំទ្រជាច្រើននាំគ្នាភ្ញាក់ផ្អើលនិងរីករាយជាខ្លាំងដោយពួកគេគិតថាពួកគេបានជួបណេម៉ាពិតប្រាកដហើយក៏នាំគ្នាឈូសឆរទៅចោមរោមសុំថតរូបជាមួយគ្រប់គ្នាមិនត្រឹមតែប៉ុណ្ណោះបរិយរូបនេះថែមទាំងមានសន្និសុខផ្ទាល់ខ្លួនមកជួយបើកផ្លូវចេញពីកន្លែងមនុស្សចោមរោមថែមទៀតគួរដឹងថាបរិយមុខមាត់ដូចណេម៉ារូបនេះមានឈ្មោះពិតថាអ៊ីកុនអូលីវីរ៉ាបច្ចុប្បន្នគណនីបណ្ដាញសង្គមរបស់លោកកំពុងផ្ទុះការចុចតាមដានពីសំណាក់មហាជនប្រងព្រឹត្តចេះស្ដាយដូចជានៅនៃ TikTok របស់លោកគឺមានអ្នកចុចតាមដានរហូតដល់ជាងកន្លះលានអ្នកឯណោះ